នេះជារបៀបកែផ្ទៃមុខមានមុនឲ្យមកស្អាតបែបនេះនៅក្នុងកម្មវិធី Photoshop អញ្ចឹងជំហានដំបូងអ្នកគ្នាអាចធ្វើការ Ctrl+J មួយដើម្បីធ្វើការ copy layer បាន2បន្ទាប់ពីហ្នឹងគឺអ្នកគ្នាអាចធ្វើការចុច Ctrl+I ដើម្បី invert វារួចរាល់ហើយអ្នកគ្នាអាចធ្វើការចុចកន្លែងពាក្យថា normal ហើយយើងយកពាក្យថា vivid light បន្ទាប់ពីហ្នឹងអ្នកគ្នាអាចធ្វើការចូលមកកាន់ filter យកពាក្យ other យកពាក្យថា high pass អូខេអញ្ចឹងតោះកន្លែង high pass នេះគឺខ្ញុំដាក់វា10អ្នកគ្នាអាចធ្វើការដាក់ខ្ញុំបានអញ្ចឹងយើងធ្វើការចូលមកកាន់ filter ម្ដងទៀតយកពាក្យ blur យកពាក្យថា Gaussian blur នេះដែរគឺខ្ញុំយកវា 1.0 បន្ទាប់ពីហ្នឹងគឺអ្នកគ្នាអាចធ្វើការចុចលើយ៉ាម៉ាស់យើងធ្វើការចុច Ctrl+I មកវិញដើម្បី invert វាឲ្យមកសភាពដើមវិញរួចហើយអ្នកគ្នាចុចមើលកន្លែង brush ហើយយកពាក្យថា general brush ហើយយកពាក្យថា soft round បន្ទាប់ពីហ្នឹងគឺ opacity យកវា60ហើយ flow យកវា30អញ្ចឹងយើងអាចធ្វើការស្រែទៅលើមុខរបស់គាត់បានហើយយើងធ្វើការផាត់ទៅលើមុខរបស់គាត់ទៅគឺយើងអាចធ្វើការលុបស្នាមមុននៅលើផ្ទៃមុខរបស់គាត់បានហើយអញ្ចឹងថងកន្លែងនេះគឺខ្ញុំសូមធ្វើការដាក់ឲ្យរឿងលឿនបន្តិចដើម្បីឲ្យងាយស្រួលអញ្ចឹងអ្នកគ្នាអាចធ្វើការផាត់ទៅលើផ្ទៃមុខរបស់គាត់មកបន្ទាប់ពីអ្នកគ្នាបានធ្វើការផាត់ទៅលើផ្ទៃមុខរបស់គាត់រួចរាល់អស់ហើយគឺរូបភាពរបស់យើងមួយស្លឹកនេះគឺយើងទទួលបានជោគជ័យហើយក្នុងការធ្វើបំបត្តិស្នាមមុនទៅលើរូបភាពរបស់គាត់